ភីមីយ៉ាន់ម៉ាប្រើឧទ្ធម្ភាគចៈវាយប្រហារលើភូមិដែលមានប្រជាជន 6,000 នាក់តុលាការរបបសឹកពន្យាពេលចេញសាលក្រមក្នុងសាវនាការកាត់ទោសលោកស្រីអងសានស៊ូជីរហូតដល់ថ្ងៃទី27ខែធ្នូទីហ៊ានហ្វីលីពីនស្វះស្វែងញាប់ដៃញាប់ជើងដើម្បីផ្ដល់ជំនួយដល់អ្នករួចជីវិតពីព្យុះទីហ្វុងអង្គការ WHO ថាវីរុសអូមីក្រុងឆ្លងលឿនជាងវីរុសដេលតាហើយទោះចាក់វ៉ាក់សាំងហើយក៏នៅតែឆ្លងសភាជាតិប្រជាជនចិនជជែកលើសេចក្តីស្នើច្បាប់ស្តីអំពីការលើកកម្ពស់ស្ត្រីនិងគាំពារស្ត្រីពីការរើសអើងរដ្ឋាភិបាលប៉េកាំងទំនងជាបន្តអនុវត្តគោលនយោបាយបង្ក្រាបលើវិស័យឯកជនដល់ឆ្នាំ2022អ្នកគ្រប់នឹងជម្រាបសួរប្រិមត្តរទេសនិកជនដែលកំពុងតែទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយុគនេះដែលកម្មវិធីរបស់យើងមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំម៉ាលីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីដែលកម្មវិធីរបស់យើងតែងតែលើកយកនៅរឿងរ៉ាវជុំវិញសកលលោកមកជម្រាបជូនអស់លោកអ្នកពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយសេដ្ឋកិច្ចក៏ដូចជាវិបត្តិនៃជំងឺ Covid-19 ផងដែរមួយរយៈពេលកន្លងទៅនេះយើងដឹងហើយថានយោបាយនៅមីយ៉ាន់ម៉ាកាន់តែធ្លាក់ផុងជ្រៅហើយរីកទៅជាវិបត្តិថ្មីមួយទៀតដែលហៅថាវិបត្តិមនុស្សធម៌ជាង10ខែក្រោយរបបសឹកចូលក្តោបក្តាប់អំណាចសន្តិភាពនិងស្ថិរភាពពុំទាន់ត្រូវបានធានាឡើយនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះលោកនាងជាទីមេត្រីមនុស្សជាង 1,300 នាក់ត្រូវបានរាយការណ៍ថាបាត់បង់ជីវិតក្នុងការបង្ក្រាបរបស់យោធាដឹកនាំដោយឧត្តមសេនីយ៍មីនអងឡាំងហើយកងសង្ស៊ីស5ចំណុចដែលបង្កើតឡើងដោយអាស៊ានកាលពីខែមេសាហាក់មានឥទ្ធិពលតិចតួចបំផុតក្នុងការជួយធានាសុខុមាលភាពពលរដ្ឋមីយ៉ាន់ម៉ាស្លូតត្រង់រឿងដំបូងនៅក្នុងកម្មវិធីរបស់យើងយប់នេះនាងខ្ញុំសូមលើកយកនៅព្រឹត្តិការណ៍វិវត្តចុងក្រោយដោយប្រភពបង្ហាញថាយោធាមីយ៉ាន់ម៉ាប្រើឧទ្ធម្ភាគចៈវាយប្រហារលើភូមិដែលមានប្រជាជន 6,000 នាក់ជុំវិញរឿងរ៉ាវនេះសូមស្ដាប់ការរាយការណ៍ពីកញ្ញាកូកូពលរដ្ឋមីយ៉ាន់ម៉ានិងអ្នកនាំពាក្យរដ្ឋាភិបាលមីយ៉ាន់ម៉ាបានលើកឡើងថាទាហានរបបសឹកមីយ៉ាន់ម៉ាបានបើកការវាយឆ្មក់តាមឧទ្ធម្ភាគចៈលើក្រុមអ្នកតស៊ូប្រយុទ្ធប្រឆាំងមេរដ្ឋប្រហារនៅក្នុងតំបន់ស្ងប់ស្ងាត់មួយខណៈដែលយោធារបបសឹកបាននឹងកំពុងតែព្យាយាមបំបែកការសាមគ្គីភាពរបស់ក្រុមអ្នកតស៊ូក្រុមបះបោប្រឆាំងរបបសឹកបានរះឡើងទូទាំងប្រទេសមីយ៉ាន់ម៉ាដើម្បីវាយបកប្រឆាំងនឹងរដ្ឋប្រហារខែកុម្ភៈនិងការបង្ក្រាបលើក្រុមបាតុករដែលបណ្តាលឲ្យបាត់បង់ជីវិតជាង 1,300 នាក់ក្រុមបះបោដែលហៅខ្លួនឯងថាជាកងទ័ពការពារប្រជាជនបានទាញក្រុមទាហានរបបសឹកឲ្យធ្លាក់ទៅក្នុងការបង្ហូរឈាមដ៏គួរឲ្យភ្ញាក់ផ្អើលមួយនេះបើតាមក្រុមអ្នកវិភាគអន្តរជាតិមួយចំនួនបានលើកឡើងកាលពីថ្ងៃសុក្ររបបសឹកបានបើកការវាយឆ្មក់ដោយឧទ្ធម្ភាគចៈនឹងយន្តហោះចម្បាំងលើកងទ័ពការពារប្រជាជនដែលកំពុងតែប្រជុំនៅក្នុងតំបន់ភូមិភាគកណ្ដាលនៃរដ្ឋសាកាំងនេះបើតាមប្រភពពីប្រជាពលរដ្ឋដែលសុំមិនបញ្ចេញឈ្មោះនៅក្នុងតំបន់នោះឧទ្ធម្ភាគចៈចំនួន2ត្រូវបានប្រើប្រាស់ដើម្បីទម្លាក់ទ័ពថ្មើរជើងហើយយន្តហោះចម្បាំងបានវាយប្រហារអាគារមួយនេះបើតាមប្រភពពីប្រជាពលរដ្ឋដដែលប្រជាពលរដ្ឋម្នាក់ទៀតបានប្រាប់សារព័ត៌មាន AFP ថាឧទ្ធម្ភាគចៈចំនួន5ផ្សេងទៀតបានវាយប្រហារពីលើអាកាសមកលើភូមិដែលមានប្រជាជនស៊ីវិលប្រមាណជា 6,000 នាក់បន្ថែមពីនេះកងទ័ពរបបសឹកបានសម្លាប់មេបញ្ជាការកងទ័ពការពារប្រជាជន2នាក់និងជនស៊ីវិល7នាក់ត្រូវបានសម្លាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP មិនបានទទួលការបញ្ជាក់ពីរបាយការណ៍នោះឡើយក្រៅអំពីអ្នកនាំពាក្យរបបសឹកបញ្ជាក់ថាយោធាបានប្រើប្រាស់ឧទ្ធម្ភាគចៈឆ្មក់ប៉ុន្តែមិនបានបញ្ជាក់ថាប្រើប្រាស់ដើម្បីអ្វីនោះទេអ្នកនាំពាក្យដដែលបន្តថាលោកគ្មានទិន្នន័យបញ្ជាក់អំពីការស្លាប់នោះដែរគូបញ្ជាក់ផងដែរថាកាលពីខែឧសភាកងទ័ពឯករាជ្យរដ្ឋកាឈិនដែលជាក្រុមបះបោជនជាតិភាគតិចនៅភាគខាងជើងរបស់ប្រទេសនេះបាននិយាយថាខ្លួនបានបាញ់ទម្លាក់ឧទ្ធម្ភាគចៈប្រយុទ្ធរបស់យោធាអំឡុងពេលដែលមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងក្លានៅជិតទីប្រជុំជនមូមួ
កាលពីខែធ្នូនេះសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិបានថ្កោលទោសរបបយោធាចំពោះអ្វីដែលទីក្រុងវ៉ាស៊ីនតោនបានព័ត៌មានថាជារបាយការណ៍គួរឲ្យទុកចិត្តគួរឲ្យឈឺចាប់នៃការសម្លាប់អ្នកភូមិ11នាក់នៅក្នុងនោះរួមទាំងកុមារផងដែរផ្ទុយទៅវិញរបបសឹកបានច្រានចោលរបាយការណ៍នេះទស្សនិកជន SBM ជាទីមេត្រីរឿងបន្ទាប់នៅក្នុងកម្មវិធីរបស់យើងនាងខ្ញុំនឹងបន្តតាមដាននៅរឿងរ៉ាវបញ្ហានយោបាយដដែលនៅមីយ៉ាន់ម៉ាដោយពេលនេះតឡាការរបបសឹកពន្យាពេលចេញសារក្រមក្នុងសាវនាកាកាត់ទោសលោកស្រីស៊ូជីរហូតដល់ថ្ងៃទី27ខែធ្នូតឡាការនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលគ្រប់គ្រងដោយយោធាបានពន្យាពេលសារក្រមចុងក្រោយបង្អស់កាលពីថ្ងៃទី20ខែធ្នូក្នុងការកាត់ទោសមេដឹកនាំដែលត្រូវបានបណ្តេញចេញពីតំណែងលោកស្រីអងសាន់ស៊ូជីកាលពីថ្ងៃទី27ខែធ្នូប្រភពបានដឹងអំពីដំណើរនីតិវិធីបាននិយាយបែបនេះតឡាការបានកាត់ទោសលោកស្រីស៊ូជីដោយចោទប្រកាន់ពីបទកាន់កាប់វត្ថុតាក់ទងដោយគ្មានអាជ្ញាប័ណ្ណនិងឧបករណ៍បិទសញ្ញាដែលមានទោសអតិបរមាដាក់ពន្ធនាគាររយៈពេល3ឆ្នាំនិង1ឆ្នាំប្រភពដែលនិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបាននិយាយថាចៅក្រមមិនបានប្រាប់អំពីហេតុផលនៃការពន្យាពេលនោះទេការពន្យាពេលនេះបានកើតឡើងបន្ទាប់ពីលោកសេស៊ូជីដែលមានអាយុ76ឆ្នាំត្រូវបានតុលាការកាត់ទោសកាលពីថ្ងៃទី6ខែធ្នូឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំពីបទញុះញង់និងបំពានច្បាប់នៃមេរោគឆ្លងកូវីដ -19 ដោយតុលាការការកាត់ទោសរបស់លោកស្រីក្រោយមកក៏ត្រូវបានកាត់បន្ថយមកត្រឹមរយៈពេលត្រឹមតែ2ឆ្នាំនៃការឃុំខ្លួននៅក្នុងទីតាំងបច្ចុប្បន្នរបស់លោកស្រីដែលមិនត្រូវបានបង្ហាញគួរបញ្ជាក់ថាប្រទេសមីយ៉ាន់ម៉ាបានស្ថិតនៅក្នុងភាពចលាចលចាប់ពីរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈប្រឆាំងទៅនឹងរដ្ឋាភិបាលជាប់ឆ្នោតបែបប្រជាធិបតេយ្យរបស់លោកស្រីស៊ូជីដែលនាំឲ្យមានការតវ៉ារីករាលដាលនិងការលើកឡើងអំពីការប្រួយបារម្ភជាអន្តរជាតិអំពីការបញ្ចប់កំណែទម្រង់នយោបាយបណ្ដោះអាសន្នបន្ទាប់ពីការគ្រប់គ្រងដោយយោធាជាច្រើនទសវត្សរ៍ភ្លាមៗបន្ទាប់ពីការឃុំខ្លួនរបស់លោកសេស៊ូជីឯកសាររបស់ប៉ូលីសបានបង្ហាញថាវត្ថុតាក់ទងចំនួន6ត្រូវបានរកឃើញនៅក្នុងផ្ទះរបស់លោកស្រីហើយរបស់ទាំងនេះត្រូវបាននាំចូលដោយខុសច្បាប់និងប្រព្រឹត្តដោយគ្មានការអនុញ្ញាតម្ចាស់ជ័យលាភីរង្វាន់ Nobel រូបនេះស្ថិតនៅក្នុងការកាត់ទោសសម្រាប់សំណុំរឿងចិត្តដំដែលត្រូវបានកាត់ទោសដាក់ពន្ធនាគារច្រើនជាង100ឆ្នាំយ៉ាងណាមិញលោកសេស៊ូជីបដិសេធការចាប់ប្រកាន់ទាំងអស់ស្របពេលដែលអ្នកគាំទ្រលោកសេស៊ូជីបាននិយាយថាសំណុំរឿងប្រឆាំងទៅនឹងលោកស្រីគឺគ្មានមូលដ្ឋាននិងរៀបចំឡើងដើម្បីបញ្ចប់អាជីពនយោបាយរបស់លោកស្រីនិងចងលោកស្រីនៅក្នុងដំណើរការនីតិវិធីច្បាប់ខណៈដែលយោធាព្យាយាមបង្រួមអំណាចរបបយោធាបានបញ្ជាក់ថាលោកស្រីស៊ូជីកំពុងត្រូវបានកាត់ក្តីដោយតុលាការឯករាជ្យមួយដែលដឹកនាំដោយចៅក្រមនិងចាត់តាំងដោយរដ្ឋបាលរបស់លោកស្រីផ្ទាល់តែម្ដងការកាត់ក្តីរបស់លោកស្រីនៅក្នុងរដ្ឋធានីណៃពីដោត្រូវបានបិទចំពោះប្រព័ន្ធផ្សព្វផ្សាយហើយមេធាវីរបស់លោកស្រីស៊ូជីត្រូវបានរារាំងមិនឲ្យទំនាក់ទំនងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយនិងសាធារណជនលើសពីនេះយោធាមិនបានផ្ដល់ព័ត៌មានលម្អិតអំពីទីកន្លែងដែលលោកស្រីស៊ូជីបានជាប់ឃុំនៅក្នុងផ្ទះជាច្រើនឆ្នាំក្រោមរដ្ឋបាលយោធាមុននិងកំពុងតែត្រូវបានឃុំខ្លួននោះទេទស្សនិកជនជាទីមេត្រីចាក់ចេញពីប្រទេសមីយ៉ាន់ម៉ាដែលហ៊ុំព័ទ្ធទៅដោយបញ្ហានយោបាយនិងអស្ថិរភាពយើងសូមទៅបន្តតាមដាននៅបញ្ហាគ្រោះធម្មជាតិនៅប្រទេសជាមិត្តអាស៊ានយើងមួយទៀតដោយទីហ៊ានហ្វីលីពីនស្វាស្វែងញាប់ដៃញាប់ជើងដើម្បីផ្ដល់ជំនួយដល់អ្នករួចផុតពីព្យុះទីហ្វុងជុំវិញរឿងរ៉ាវនេះសូមស្ដាប់ការរាយការណ៍ពីលោកមេងហុងទីហ៊ានហ្វីលីពីនកំពុងស្វាស្វែងដើម្បីបញ្ជូនស្បៀងអាហារនិងទឹកទៅកាន់កោះដែលត្រូវបានបំផ្លិចបំផ្លាញដោយព្យុះទីហ្វុងខណៈដែលអង្គការសប្បុរសធម៌បានអំពាវនាវរកជំនួយដើម្បីជួយមនុស្សរាប់សែននាក់ដែលគ្មានផ្ទះសម្បែងដោយសារខ្យល់ព្យុះដ៏សាហាវនេះយ៉ាងហោចណាស់មនុស្ស375នាក់បានស្លាប់និងរាប់រយនាក់បានរងរបួសនៅពេលដែលព្យុះទីហ្វុងរ៉ៃបានវាយប្រហារតំបន់ភាគខាងត្បូងនិងកណ្ដាលនៃប្រជុំកោះដោយបានបំផ្លាញផ្ទះដើមឈើនិងផ្ដាច់ចរន្តអគ្គិសនីនៅទូទាំងកោះទាំងមូលអង្គការសហប្រជាជាតិបានរាយការណ៍ថាតំបន់ជាច្រើនបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារព្យុះទីហ្វុងដ៏កំណាចមួយនេះដែលបានវាយលុកប្រទេសកាលពីថ្ងៃប្រហ័សទី16ខែធ្នូទីភ្នាក់ងារគ្រោះមហន្តរាយជាតិបាននិយាយថាមនុស្សជាង4សែននាក់កំពុងជ្រកកោននៅក្នុងមជ្ឈមណ្ឌលជម្លៀសឬជាមួយសាច់ញាតិបន្ទាប់ពីផ្ទះរបស់ពួកគេត្រូវបានខូចខាតឬបំផ្លិចបំផ្លាញដោយព្យុះទីហ្វុងដ៏ខ្លាំងបំផុតដែលបានវាយប្រហារនៅក្នុងឆ្នាំនេះកោះមួយក្នុងចំណោមកោះដែលរងគ្រោះខ្លាំងជាងគេគឺកោះប៊ូហុលដែលយ៉ាងហោចណាស់មនុស្ស94នាក់បានស្លាប់អភិបាលខេត្តអូទើយ៉ាប់បានប្រាប់នៅលើបណ្ដាញសង្គម Facebook ស្ថានភាពគ្រោះមហន្តរាយត្រូវបានប្រកាសអាសន្ននៅលើកោះនេះលើសពីនេះព្យ
ុះកំណាចមួយនេះក៏បានបំផ្លិចបំផ្លាញយ៉ាងខ្លាំងនៅលើកោះស៊ីហ្គោឌីណាហ្គាតនិងកោះមីនដាណាវដែលទទួលរងនូវឥទ្ធិពលនៃព្យុះនៅពេលដែលវាបោកបក់ក្នុងល្បឿន195គីឡូម៉ែត្រក្នុងមួយម៉ោងកម្មវិធីរបស់យើងសូមបង្ហាញចំណាប់អារម្មណ៍ទូរទស្សនិកជនចេញពីរឿងរ៉ាវនៅក្នុងប្រទេសអាស៊ានយើងហើយយើងបន្តទៅតាមដានលើបញ្ហាសុខភាពសាធារណៈសកលវិញម្ដងរឿងបន្ទាប់នៅក្នុងកម្មវិធីគឺ WHO ថាវីរុសអូមីក្រុងឆ្លងលឿនជាងវីរុសដេលតាហើយទោះចាក់វ៉ាក់សាំងហើយក៏នៅឆ្លងជុំវិញរឿងរ៉ាវនេះសូមស្ដាប់លោកលីមីងធ្វើការរាយការណ៍វ៉ារីយ៉ង់អូមីក្រុងកំពុងរីករាលដាលលឿនជាងវ៉ារីយ៉ង់ដេលតាហើយកំពុងបង្កការឆ្លងដល់មនុស្សដែលបានចាក់វ៉ាក់សាំងរួចឬអ្នកដែលបានជាសះស្បើយពីជំងឺ COVID-19 អង្គការសុខភាពពិភពលោកបាននិយាយបែបនេះប្រធានអ្នកវិទ្យាសាស្ត្ររបស់ WHO លោកស្រីស៊ូមយ៉ាស្វាមីណាថានបានបន្ថែមថាវានឹងមិនសមហេតុផលក្នុងការសន្និដ្ឋានពីផុសតាំងដំបូងដែលថាអូមីក្រុងគឺជាវ៉ារីយ៉ង់ដែលមានឥទ្ធិពលខ្សោយជាងប្រភេទមុនៗលោកស្រីស៊ូមយ៉ាស្វាមីណាថាននៅថ្ងៃទី20ខែធ្នូបានប្រាប់អ្នកសារព័ត៌មានដែលមានមូលដ្ឋាននៅទីក្រុងជេណែវថាជាមួយនឹងចំនួនឆ្លងកំពុងកើនឡើងប្រព័ន្ធសុខាភិបាលនៃគ្រប់ប្រទេសទាំងអស់នឹងស្ថិតក្រោមភាពតានតឹងវ៉ារីយ៉ង់នេះអាចគេចផុតពីការឆ្លើយតបនៃប្រព័ន្ធភាពសាមដ៏ជោគជ័យដែលមានន័យថាកម្មវិធីចាក់វ៉ាក់សាំងដូសជំរុញដែលកំពុងដាក់ឲ្យដំណើរការនៅក្នុងប្រទេសជាច្រើនគួរតែផ្ដោតលើមនុស្សដែលមានប្រព័ន្ធការពាររាងកាយខ្សោយទន្ទឹមនឹងនេះអគ្គនាយក WHO លោកតេត្រូសបានប្រាប់សន្និសីទសារព័ត៌មានថាឥឡូវនេះមានភស្តុតាងជាក់លាក់ដែលថាអូមីក្រុងកំពុងរីករាលដាលលឿនជាងប្រភេទដេលតាលើសពីនេះមនុស្សដែលបានចាក់វ៉ាក់សាំង COVID-19 ឬជាសះស្បើយទំនងជាអាចឆ្លងឬឆ្លងឡើងវិញការអត្ថាធិប្បាយរបស់អ្នកទាំងពីរបានធ្វើឡើងបន្ទាប់ពីការរកឃើញនៃការសិក្សាដោយសាកលវិទ្យាល័យ Imperial College London កាលពីសប្តាហ៍មុនដែលបានអះអាងថាហានិភ័យនៃការឆ្លងឡើងវិញគឺខ្ពស់ជាង5ដងហើយវាមានឥទ្ធិពលខ្លាំងជាងដេលតាទោះជាយ៉ាងណាក្តីមន្ត្រីអង្គការសុខភាពពិភពលោកបាននិយាយថាទម្រង់នៃការចាក់វ៉ាក់សាំងការពារភាពសាមផ្សេងៗទៀតអាចការពារការឆ្លងមេរោគនិងជំងឺបានទស្សនិកជន SBM ជាទីមេត្រីមិនទាន់បានប៉ុន្មាននាទីផងឥឡូវនេះយើងត្រឡប់ទៅតំបន់អាស៊ីយើងវិញសភាជាតិប្រជាជនចិនជជែកលើសេចក្តីស្នើច្បាប់ស្តីពីការលើកកម្ពស់ស្ត្រីនិងគាំពារស្ត្រីពីការរើសអើងពាក់ព័ន្ធនឹងរឿងរ៉ាវនេះសូមស្ដាប់ការរាយការណ៍ពីកញ្ញាកូកូសភាជាតិប្រជាជនចិនជជែកលើសេចក្តីស្នើច្បាប់ស្តីពីការលើកកម្ពស់ស្ត្រីនិងគាំពារស្ត្រីពីការរើសអើងស្ថាប័នបង្កើតច្បាប់កម្ពុជារបស់ចិនកាលពីថ្ងៃច័ន្ទទី20ខែធ្នូបានជជែកដេញដោលផ្លូវច្បាប់ដើម្បីផ្ដល់ឲ្យស្ត្រីនៅការគាំពារពីការរើសអើងភេទនិងបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការនេះបើតាមការរាយការណ៍របស់សារព័ត៌មានរដ្ឋបានចេញផ្សាយបន្ថែមពីនេះនៅក្នុងសេចក្តីស្នើច្បាប់នេះក៏បានកំណត់និយមន័យអកប្បកិរិយាមិនសមរម្យឲ្យកាន់តែច្បាស់បណ្ដាញទូរទស្សន៍រដ្ឋ CCTV បានរាយការណ៍ថាគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាចិនគឺជាសភាជាតិប្រជាជនបានពិភាក្សាលើសេចក្តីព្រៀងវិសោធនកម្មច្បាប់ស្តីពីសិទ្ធិស្ត្រីនិងការការពារផលប្រយោជន៍ស្ត្រីស្របគ្នានេះផងដែរសេចក្តីព្រៀងច្បាប់នេះកើតឡើងខណៈដែលចិនស្វែងរកវិធីដើម្បីរក្សាតុល្យភាពកម្លាំងពលកម្មខណៈពេលដែលចំនួនប្រជាជនសរុបរបស់ខ្លួននឹងធ្លាក់ចុះទន្ទឹមនឹងមានក្រុមសកម្មជនអំពាវនាវឲ្យមានសមភាព gender តាមរយៈចលនា Me Too ដែលកំពុងតែបន្តកម្រិតសមភាព gender របស់ចិនជាប់ចំណាត់ថ្នាក់ទី107ក្នុងចំណោមប្រទេស153ក្នុងការវាយតម្លៃវេទិកាសេដ្ឋកិច្ចពិភពលោកបរិសុទ្ធគ្រប់គ្រងអំណាចនយោបាយនិងចំនួនកំពូលភាគច្រើននៃប្រទេសខណៈដែលសមភាពស្ត្រីប្រមាណ1/4ក្នុងសភាចិនហើយមានស្ត្រីតែ2នាក់ប៉ុណ្ណោះក្នុងការិយាល័យនយោបាយកំពូលបកកុម្មុយនីស្តចិនដែលមានសមាជិកសរុប25រូបសូមបញ្ជាក់ផងដែរថាក្រមច្បាប់ថ្មីនេះនយោជកមិនអាចសួរនាំបេក្ខភាពជាស្ត្រីអំពីគម្រោងរៀបការមានផ្ទៃពោះឬស្នើឲ្យពិនិត្យផ្ទៃពោះមុនបាននោះឡើយនេះបើតាមទូរទស្សន៍រដ្ឋចិន CCTV បានចេញផ្សាយទូរទស្សន៍ CCTV គឺជាផ្នែកមួយនៃនាយកដ្ឋានផ្សព្វផ្សាយរបស់រដ្ឋាភិបាលចិននិងជាបណ្ដាញផ្លូវការដែលគណៈបកនិងរដ្ឋាភិបាលតែងតែបញ្ចេញព័ត៌មាននាយកដ្ឋានផ្សព្វផ្សាយមួយនេះមិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអត្ថាធិប្បាយអំពីសេចក្តីស្នើច្បាប់ដែលបានស្នើឡើងនោះទេមែនតែទៅមិនទាន់មានការបញ្ជាក់ណាមួយថានីតិវិធីនេះនឹងត្រូវអនុម័តពេលណានោះទេប៉ុន្តែការជជែកដេញដោលនេះគឺរំពឹងថានឹងបន្តយ៉ាងហោចណាស់ត្រឹមថ្ងៃសុងហើយសេចក្តីព្រៀងច្បាប់ទំនងជាមិនអាចដាក់ចេញឲ្យបោះឆ្នោតអនុម័តនៅមុនពេលដាច់ឆ្នាំនេះទេ
ជាមួយនឹងច្បាប់ថ្មីនិយោជកនឹងមានទោសប្រសិនបើរឹតបន្តឹងបុគ្គលិកស្ត្រីពីការរៀបការមានផ្ទៃពោះឬក៏រើសអើងបេក្ខភាពជាស្ត្រីមិនតាន់ចេញឆ្ងាយពីយៈអាស៊ីចិនរដ្ឋាភិបាលក្រុងប៉េកាំងទំនងជាបន្តអនុវត្តគោលនយោបាយបង្ក្រាបលើវិស័យឯកជនដល់ឆ្នាំ2022បន្ទាប់ពីឆ្នាំនៃការបង្ក្រាបដែលមិនធ្លាប់មានពីមុនមករបស់ប្រទេសចិនបណ្ដាលឲ្យទីផ្សាររង្គោះរង្គើនិងផ្អាកកិច្ចព្រមព្រៀងធនធានគីរឹកនិងមេធាវីរំពឹងថាការត្រួតពិនិត្យដ៏កាន់តែតឹងតែងនឹងបន្តនៅឆ្នាំ2022ប៉ុន្តែរដ្ឋាភិបាលនឹងផ្ដល់ច្បាប់និងបរិយាកាសច្បាប់ដែលប្រកាសប្រជាមួយដល់អ្នកវិនិយោគក្នុងរយៈពេលមួយឆ្នាំកន្លងមកនេះទីក្រុងប៉េកាំងបានទប់ស្កាត់ការរំលោភលើសេចក្តីទុកចិនការហាមឃាត់គ្រឹះស្ថានសិក្សាឯកជនរារាំងបំណុលរបស់អ្នកអភិវឌ្ឍអចលនទ្រព្យនិងបានធ្វើឲ្យការចុះបញ្ជីនៅក្រៅប្រទេសមួយចំនួនស្ទើរតែគាំងទាំងស្រុងក្រុមអ្នកវិភាគរំពឹងថាសកម្មភាពទាំងនេះនឹងបន្តទៅដល់ឆ្នាំ2022ជាមួយនឹងការផ្ដោតសំខាន់ទៅលើការការពារទិន្នន័យនិងដោះស្រាយហានិភ័យជាតិបច្ចុប្បន្នគណៈដែរអាជ្ញាធរក៏កំពុងតែស្វែងរកកិច្ចអន្តរាគមន៍ដើម្បីគ្រប់គ្រងសហគ្រាសឯកជនក្រុមអ្នកវិនិយោគត្រូវបានជំរុញឲ្យពិចារណាអំពីហានិភ័យនៃបទបញ្ញត្តិថ្មីៗជាបន្តបន្ទាប់កាលពីឆ្នាំមុនហើយហានិភ័យនេះនឹងមិនបាត់ទៅណាឆាប់ៗនោះទេតាមសម្ដីរបស់លោកលូហ្គេនដ្រៃនាយកស្រាវជ្រាវទីផ្សារចិននិងសម្ព័ន្ធរូឌីមប្រទេសចិនកាលពីខែវិច្ឆិកាបានដំឡើងថ្នាក់អង្គភាពប្រឆាំងសេចក្តីទុកចិត្តនៃរដ្ឋបាលបញ្ញត្តិទីផ្សារទៅថ្នាក់ក្រសួងដែលអនុញ្ញាតឲ្យមានអំណាចក្នុងការស៊ើបអង្កេតទៅលើសេចក្តីព្រៀងផ្សេងៗលើពីនេះសារព័ត៌មានរយទ័របានរាយការណ៍កាលពីសប្តាហ៍មុនថានាយកតកចិនក្រុងនឹងហាមឃាត់ឈ្មោះកណ្ដាលតាមអ៊ីនធឺណិតពីការផ្ដល់ជូននៅសេវាកម្មជួញដូរភៀកហ៊ុននៅក្រៅប្រទេសចំពោះអតិថិជននៅចិនដីគោកដោយសារតែការព្រួយបារម្ភអំពីសវត្ថិភាពទិន្នន័យនិងលំហូរមូលធនដល់ឡៃទីក្រុងប៉េកាំងបានពង្រីកអធិបតេយ្យរបស់ខ្លួនតាមរយៈការទិញភៀកហ៊ុនតិចនៅតាមក្រុមហ៊ុនឯកជនរួមមានចាប់ពីក្រុមហ៊ុនសារព័ត៌មានរហូតដល់ក្រុមហ៊ុនទិន្នន័យធំធំសំខាន់សំខាន់នេះបើតាមប្រភពបានប្រាប់សារព័ត៌មានរយទ័រលោកអេលិចរ៉ូបឺតទីប្រឹក្សាក្រុមហ៊ុន Link Letter ដែលមានមូលដ្ឋាននៅទីក្រុងសៀងហៃបាននិយាយថានាយកតកក៏នឹងមើលកាន់តែស៊ីជម្រៅទៅលើសវត្ថិភាពបណ្ដាញរបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំធំហើយនឹងមានការកើនឡើងនៃទិន្នន័យជន់ជន់គ្នាការផ្លាស់ប្ដូរកែសម្រួលបទបញ្ញត្តិទាំងនេះកើតឡើងនៅពេលដែលប្រទេសចិនឈានចូលឆ្នាំដ៏សំខាន់ជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងដែលស្ទើរតែជាប់ស្វ័យយ័តប្រវត្តិនៅអាណត្តិទី3ជាប្រវត្តិសាស្ត្រនៅក្នុងនាមជាមេដឹកនាំបកកុម្មុយនីទស្សនិកជនជាទីមេត្រីរឿងសេដ្ឋកិច្ចនៅក្នុងកម្មវិធីរបស់យើងនៅយប់នេះនាងខ្ញុំសូមលើកយកនៅព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសអាស៊ានមួយដែលមានប្រជាជនជាង240លាននាក់ដោយនោះគឺឥណ្ឌូនេស៊ីបានបើកការដ្ឋានតំបន់ឧស្សាហកម្មថ្មីមួយនៅអនាគតរដ្ឋធានីរបស់ខ្លួនជុំវិញរឿងរ៉ាវនេះសូមស្ដាប់លោកលីមីងធ្វើការរាយការណ៍នៅព័ត៌មានលម្អិតប្រទេសឥណ្ឌូនេស៊ីបានចាប់ផ្ដើមបើកការដ្ឋានសាងសង់នាថ្ងៃអង្គារទី21ខែធ្នូនេះនៅតំបន់ឧស្សាហកម្មថ្មីមួយនៅកោះបនេអូដែលជាអនាគតរដ្ឋធានីថ្មីរបស់ឥណ្ឌូនេស៊ីជាមួយគ្នានេះក្រមមន្ត្រីបានអះអាងថារដ្ឋាភិបាលមានបំណងប្រើប្រាស់វិរិយអគ្គិសនីសម្រាប់រោងចក្រផលិតរបស់របរដែលរួមមានបន្ទះឈីបអាគុយលីចូមអ៊ីយ៉ងបន្ទះសូឡានិងផលិតផលធ្វើអំពីអាលុយមីញ៉ូមផ្សេងៗទៀតការដ្ឋានដែលស្ថិតនៅភាគខាងជើងនៃខេត្តកាលីម៉ាតាននេះមានទំហំប្រមាណ 30,000 ហិកតាក្នុងនោះរួមមានការវិនិយោគពីប្រទេសចិននិងសហព័ន្ធអារ៉ាប់រួមនេះបើតាមការបញ្ជាក់ពីប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបាននិយាយក្នុងពិធីបញ្ចុះបឋមសិលាលោកជូកូវីបាននិយាយក្នុងកម្មវិធីបើកការដ្ឋានមួយនេះថាការផ្លាស់ប្តូរសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីគឺចាប់ផ្ដើមពីទីនេះហើយយើងនឹងគ្រប់គ្រងធនធានធម្មជាតិរបស់យើងចាប់ពីក្នុងទឹកដល់ដែនអាកាសដើម្បីបង្កើតទំហំការងារដ៏ធំឲ្យប្រទេសនេះលើសពីនេះលោកប្រធានាធិបតីទី7របស់ឥណ្ឌូនេស៊ីរួមនេះមានបំណងចង់បង្កើតឧស្សាហកម្មផលិតដើម្បីទាញយកអត្ថប្រយោជន៍ពីធនធានធម្មជាតិដ៏សម្បូរបែបរបស់ប្រទេសឥណ្ឌូនេស៊ីក្នុងនោះរួមមាននីកែលបុកស៊ីតនិងតុងដែងដើម្បីឲ្យប្រទេសនេះអាចផ្លាស់ប្ដូរតម្លៃនៃសង្វាក់ផលិតហើយមិនត្រឹមតែនាំចេញវត្ថុធាតុដើមប៉ុណ្ណោះទេទស្សនិកជនជាទីមេត្រីរឿងរ៉ាវសេដ្ឋកិច្ចបន្ទាប់នៅក្នុងកម្មវិធីរបស់យើងគឺពាក់ព័ន្ធនឹងពាណិជ្ជកម្មរវាងចិននិងមីយ៉ាន់ម៉ាដោយការនាំចូលរ៉ែសំណប៉ាហាំងនៅខែវិច្ឆិការបស់ចិនពីមីយ៉ាន់ម៉ាធ្លាក់ចុះពាក់កណ្ដាលក្រោយការបិទព្រំដែនពាក់ព័ន្ធនឹងរឿងរ៉ាវនេះសូមស្ដាប់ការរាយការណ៍ពីលោកមេងហុង
ការនាំចូលសំណល់អាហាររបស់ចិនពីអ្នកផ្គត់ផ្គង់កម្ពូលមីយ៉ាន់ម៉ាក្នុងខែវិច្ឆិកាបានធ្លាក់ចុះជាងពាក់កណ្ដាលពីខែមុនបន្ទាប់ពីការបិទច្រកព្រំដែនសំខាន់មួយដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 តន្ត្រីកយបានបង្ហាញកាលពីថ្ងៃទី20ខែធ្នូការមកដល់នៃសំណល់អាហាររបស់មីយ៉ាន់ម៉ាឬរ៉ែសំណល់អាហារកែច្នៃដោយផ្នែកដែលប្រើប្រាស់ដោយរោងចក្រចម្រាញ់ដើម្បីផលិតសំណល់អាហារចម្រាញ់មានត្រឹមតែ 7,184 តោនកាលពីខែមុននេះបើយោងតាមទិន្នន័យដែលចេញផ្សាយដោយរដ្ឋបាលកយទូទៅនោះគឺជាការធ្លាក់ចុះ 56% ឬស្មើនឹង 16,365 តោនក្នុងខែតុលានិងធ្លាក់ចុះ 53% ពីមួយឆ្នាំទៅមួយឆ្នាំប្រទេសចិនដែលជាកន្លែងផលិតសំណល់អាហារចម្រាញ់ដ៏ធំបំផុតលើពិភពលោកបានពឹងផ្អែកលើប្រទេសមីយ៉ាន់ម៉ាសម្រាប់ការនាំចូល 90% នៃការប្រមូលផ្ដុំសំណល់អាហាររបស់ពួកគេក្នុងឆ្នាំ2020ប៉ុន្តែចិនបានបិទច្រកមេងហ្កានៅក្នុងខេត្តដែលមានទីតាំងរំលាយសំណល់អាហារនៃខេត្តយូហានជាប់ព្រំដែនមីយ៉ាន់ម៉ានៅថ្ងៃទី10ខែវិច្ឆិកាដោយសារការផ្ទុះឡើងនៃជំងឺ COVID-19 ទន្ទឹមនឹងនេះគណៈកម្មការសុខភាពជាតិបាននិយាយថាចិនដីគោកបានកត់ត្រាការឆ្លង COVID-19 ក្នុងស្រុកចំនួន37ករណីកាលពីថ្ងៃអាទិត្យទី19ខែធ្នូទោះបីជាភាគច្រើនស្ថិតនៅក្នុងខេត្តសាងជីភាគពាយ័ព្យនិងខេត្តស៊ីងជៀងភាគខាងកើតក៏ដោយការនាំចូលសំណល់អាហារសរុបរបស់ប្រទេសចិនមានចំនួន 11,831 តោនក្នុងខែវិច្ឆិកាធ្លាក់ចុះ 40.4% ធៀបនឹងខែតុលានឹងធ្លាក់ចុះ 32.6% ពីមួយឆ្នាំទៅមួយឆ្នាំលំហូរនៃការនាំចូលកាន់តែធំពីប្រទេសអូស្ត្រាលីនិងបូលីវីដែលជាអ្នកផ្គត់ផ្គង់ធំទី2និងទី4រៀងគ្នាកាលពីខែមុនមិនអាចជំនួសសម្រាប់ការខ្វះខាតចំពោះការផ្គត់ផ្គង់របស់មីយ៉ាន់ម៉ាបានទេទស្សនិកជន SVM ជាទីគោរពពាណិជ្ជកម្មលក់ផលិតផលតាមអនឡាញកំពុងតែរីកផុសផុលពេញពិភពលោកក្នុងនោះរួមទាំងកម្ពុជារបស់យើងផងដែរដែលមួយផ្នែកកើតឡើងដោយសារតែការផ្ទុះនៃការរីករាលដាលនៃជំងឺ COVID-19 ប្រទេសជាច្រើនជុំវិញសកលលោកហាក់ពុំទាន់មានច្បាប់គ្រប់គ្រាន់នៅក្នុងការគ្រប់គ្រងអាជីវកម្មប្រភេទថ្មីនេះដោយរញច្រានឲ្យមានចន្លោះប្រហោងផ្នែកការបង់ពន្ធតែម្ដងតួយ៉ាងអ្នកលក់ផលិតផលកម្ពុជារបស់ចិនត្រូវផាកពិន័យ210លានដុល្លារពីបទគេចពន្ធអ្នកនាងហួងវ៉េបានគេស្គាល់ថាជាវីយ៉ាគឺជាតារាអ៊ីនធឺណិតដែលមានអ្នកតាមដានរាប់សិបលាននាក់អ្នកនាងបានប្រើវេទិការបស់អ្នកនាងដើម្បីលក់ផលិតផលជាច្រើនប្រភេទអាជ្ញាធរទីក្រុងហាងចូវបានចោទប្រកាន់អ្នកនាងពីបទលាក់បាំងប្រាក់ចំណូលផ្ទាល់ខ្លួនក៏ដូចជាបទល្មើសហិរញ្ញវត្ថុផ្សេងទៀតរវាងឆ្នាំ2019និង2020អ្នកនាងវីយ៉ាដែលមានអាយុ36ឆ្នាំរូបនេះបានក្លាយជាតារាល្បីលើប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសចិនដែលត្រូវបានជំរុញដោយការកើនឡើងយ៉ាងខ្លាំងនៃការទិញទំនិញតាមអ៊ីនធឺណិតអ្នកនាងត្រូវបានគេស្គាល់ថាជាមហាក្សត្រីនៃការ live stream របស់ប្រទេសហើយបានលក់អ្វីៗគ្រប់យ៉ាងចាប់ពីគុយទាវរហូតដល់ការបាញ់បង្ហោះរ៉ុកកែតពាណិជ្ជកម្មនៅលើវេទិកាទិញទំនិញអនឡាញតាវប៉ៅគូបញ្ជាក់ថាវេទិកាដុតធំរបស់អ្នកនាងត្រូវបានគេដាក់នៅក្នុងបញ្ជីនៃ100អិសរាជនមានឥទ្ធិពលក្នុងឆ្នាំ2021របស់ទស្សនវដ្ដីថាំសូមអរគុណប្រិមត្តរទេសនិកជនដែលបានចំណាយពេលវេលាតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកតាំងពីដើមរហូតដល់ចប់នាងខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់ការអត្ថាធិប្បាយមានជាកំហុសឆ្គងត្រង់កន្លែងណាសូមមេត្តាអធិស្ឋានគ្រប់ជូនពរឲ្យប្រិមត្តរបស់យើងជួបតែសំណាងល្អនិងសុខភាពល្អគណៈនេះវត្តមាននាងខ្ញុំម៉ាលីរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា